សុំស្វាគមន៍មកកាន់ការប្រកួតបាទលក្ខណៈមិត្តភាពរវាងកីឡាករកម្ពុជានិងកីឡាករថៃបាទគឺកីឡាករឈឿងល្វីនិងកីឡាករកងមឿងថៃអូខេនឹងមុនទៅធ្វើការប្រកួតគ្រឹះជាទស្សនាការប្រកួតរវាងកីឡាករទាំងពីរនេះបាទខ្ញុំបាទក៏សូមអានជូនជីវប្រវត្តិសង្ខេបរបស់កីឡាករទាំងពីរជាមួយមុនសិនបាទកីឡាករបង្គោលក្រហមគឺកីឡាករឈឿងល្វីបាទដែលមានបាទ អាយុ26ឆ្នាំមានកម្ពស់1.80បាទមានគីឡូ72គីឡូក្រាមបាទធ្លាប់បានប្រកួតចំនួន65ដងឈ្នះបាទ50ដងចាញ់13ដងបាទស្មើ2ដងដល់ធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់ចំនួនចំនួន26ដងបាទបាទរីឯកីឡាករបង្គោលខៀវគឺកីឡាករកងមឿងឆាងបាទគឺកីឡាករនេះគឺមានអាយុ27ឆ្នាំបាទបងមកឈឹងល្បីចំនួន1ឆ្នាំ មានក្បពស់1.76បាទគីឡូ72គីឡូក្រាមនេះគ្នាបាទធ្លាប់ប្រកួតចំនួន100បាទ80ដងអូខេបាទការប្រកួតធម្មតាបាទហើយឈ្នះចំនួន140ដងបាទចាញ់ចំនួន37ដងស្មើ3ដងនិងធ្លាប់ដួលគូប្រកួតឲ្យសន្លប់ចំនួនបាទ30ដងបាទនិងកីឡាករថ្ងៃនេះគឺបាទមានប្រវត្តិការប្រកួតធម្មតាទេបងប្អូនណាបាទ ថាតើជួងឬបីបាទក ලා ករកម្ពុជាបាទគុនខ្មែរយើងអាចផ្ដួលក ලා ករថៃឲ្យសន្លប់ឬក៏យ៉ាងណានោះបាទກະសូមទស្សនាការប្រកួតរវាងក ලා ករតាំងពីនេះដូចតទៅបាទអូខេបាទនេះឲ្យក្រៅចេញទឹកអ่ะបាទសន្តិបាសន្តិបាណានេះឲ្យទឹកជិះខ្លាបាទហេចង់ច្រឡំមកកាច់ក្បាលរងច្រឡំទៅនោះបងប្អូនណាអស្ចារ្យបាទ នឹងហើយហ่าការប្រកួតនេះគឺក៏មានបាគណៈតពតីគឺដូចជាលោកញាអ្នកអញ្ញាបាជាច្រើនបាអ្នកមកអ្នកកាជាច្រើនទៅទស្សនាបន្តពីម្ដងបាទនៅបាទកម្ពុជាបាទបងប្អូនណាបាទនឹងឥឡូវនេះគឺយើងឃើញថាការប្រកួតនេះគឺមានការចូលរួមទស្សនាបាច្រើនក៏ក៏តែម្ដងបងប្អូនណាបាទតោះឥឡូវនេះយើងទៅទស្សនាការប្រកួតបន្តតែម្ដងបាទរ வு ន1តាក់ទី1បាទ OK បាទទឹកទី1បាទប្រកួត3ទឹកបងប្អូនណាបាទ3ទឹកបាទធាក់ញោឆ្វេងឈឿនល្វីញោចំវិញរបស់បាទមឿងឆាងបាទមឿងឆាងនេះក៏ក៏មិនធម្មតាដែរបងប្អូនណាក ලා ករលំដាប់ជួរមុខដែរបងប្អូនបាទធាក់ពីឈឿនល្វីបាទធាក់ដល់សងតវិញជឿនចំពីមឿងឆាងបាទ OK អញ្ញាកដាលបាទគាត់ក៏បំរុងថាតើក ලා ករទាំងពីរនេះប្រកួតត្រូវលក្ខខណ្ឌឬយ៉ាងណានោះក៏បាទ គាត់ក៏ធ្វើកាអន្តរាគមតាមនោះបាទឆ្វេងបាទពីមឿងឆាងបាទថយក្រោយបាទពីអជើងល្បីបាទញូចញូចបាទជើងច្បដាំមួយបាទអូបាទជើងវៃមែនទេបងប្អូនណាពីកីឡាករជួយល្បីបាទញោឆ្វេងញោឆ្វេងបាទពីបងបាទអូខេវ៉ាអូហូវ៉ាវឆ្វេងបាទឆ្វេងនេះកម្រងនឹងដាក់ប៉ុន្តែដោយសារជើងល្បីគាត់មានចំហរថយចេញវិញបាទនឹងនឹងបាទចាប់ផ្ដើមបាទទស្សនាបន្តទៀតបាទ អូខេឆ្វេងពីមឿងឆាងបាទមឿងឆាងស្ទាបជើងអឺជើងអ្វីបន្តិចបងប្អូនណាបាទធាក់ជើងចដាំពីមឿងឆាងបាទវ៉ាវជើងចដាំវិញពីជើងល្វីបាទសងវិញភ្លាមភ្លាមបាទធាក់ចំក្បាលពុះមួយពីជើងឆ្វេងរបស់ជើងល្វីបាទធាក់មួយទៀតបាទតອດមកជើងគូសណាបងប្អូនអូធាក់អូពីមឿងឆាងបាទកែងពីជើងល្វីអូបាទៗៗយ៉ាងម៉េចទេបងប្អូនណាចង់មកសងវិញបាទតើ DJ มันมันអាចទៅរួយបាទមិនហ៊ានជោះទេបាទទេបាទ ដាសាបាទជួរថ្ងៃនេះកိတ်កែងបាទមានកែងមកកែងແມ່ນកែងកែងແມ່ນបាទកែងបាទធាក់បាទតែក្បាលពុះបាទពីអូតាត់មួយទីពីជើងល្វ័យបាទអូហូបាទជើងល្វ័យនេះបាទទាំងព្រមទាំងឡងបាទមានកែងមានអីពីពីពេញហ្នឹងបាទបងប្អូនមកអូចាប់ជើងមកដាក់ជើងចំថោះអសមកវិញអូអូធាក់មួយទៀតបាទពីជើងវៃអូខេអូហ្នឹងឯងបាទ បានតាមតែបងប្អូនណាកុំប្រហែសបាទកាលាតើងទីមានបាទអូអូតតជើងឆ្វេងពីកងមឿងឆាងអូខេអូបាទប្រាប់ថាកុំអោយតតខាងក្រមពេកយាត់ទៅបងប្អូនខ្ញុំបងប្អូនជាស្រាប់បងប្អូនណាបាទណាងបាទអូ what the ចម្ដាំរបស់កែងមិនឈឺល្បីកែងកាប់កែងកាប់តតជើងចម្ដាំមួយទៀតបាទតតសងវិញពីកងមឿងឆាងតតសងទៅវិញមកបាទអូបាទមកហ៎អូបំរងដូចគ្នាបងប្អូនណាបាទតតជើងឆ្វេងពីកែង ២ជើងល្អ្វីបាទតាត់មឿងឆាងថាក់វិញបាទថាក់វិញបាទណាហើយយើងគៀបជាងគេបាក់តិចដែរបងប្អូនបាទមឿងឆាងទៀបជាងជើងល្អ្វីទេបងប្អូនណាបាទតែកុំហ៊ានហ៊ានចោតពីមួយជើងល្អ្វីហ្នឹងទេដោយសារជើងល្អ្វីនេះគឺទាំងប្រងបាទមានតាត់ឆ្វេងតាត់សងវិញវាអត់ត្រូវទេបាទបាទតែជើងខ្ពស់មួយទេបាទប្រយ័ត្នបាទចាក់ជើងបានថាក់រុញចេញបាទបាទជើងខ្ពស់ៗណាបាទតែបើហាស់គឺប្រហែលហោតែម្ដងបាទហ្នឹងអូបាទឆ្វេងពីមឿងឆាកាប់កែងវិញស អត់តបស្ដាមអូបាទអូយ៉ាងម៉េចយ៉ាងម៉េចបងប្អូនបាទមកអូអូបាទអូជើងជើងនេះខ្ញុំប្រាប់បាទខ្ញុំប្រាប់ឲ្យថាថាខ្ពស់នេះណាបាទប្រយ័ត្នមែនទែនបាទឥឡូវឃើញទេបាទមឿងឆាងបាទអត់ប្រយ័ត្នបាទខ្ពស់ណាបងប្អូនណាចេះយកគុនគំមៃអូមកគេប ਹਾ នាគីអស្ចារបើគាំងបាទជើងនេះគឺកំពុងតែឡើងកោតខ្លាំងបាទប៉ុន្តែនៅនៅក្នុងរបាក់ធ្វើកីឡាករ អឺចောက်ខ្មៅយើងមួយគឺកីឡាករធឿនធេរាបងប្អូនណាឈឿនល្បីបើតាមជីប៊ីថៃវិញគាត់ផ្ដួលច្រើនដែរបងប្អូនណាបាទកីឡាករស៊ីនស៊ីនក៏ផ្ដួលច្រើនដែរប៉ុន្តែបើថាធ្វើជាមួយធឿនធេរាគាត់ប្របាក់ជាមួយធឿនធេរាបន្តិចនិយាយថាធឿនធេរាគាត់ធ្ងន់បាទបាទធ្ងន់ឈឿនវិញក៏គាត់វែងគាត់ល្អគាត់កែងកូសសម្ដែរប៉ុន្តែបាទបាទចាញ់កម្លាំងបាទចាញ់ធឿនធេរាទាំងថាធឿនធេរាគាត់ធ្ងន់ធ្ងន់បាទវ៉ាវកូនខ្មៅបងប្អូនណាបាទអ អឺបីកីឡាករនេះគឺថាបបដួយកីឡាករបាទបរទេសឲ្យសំឡប់នៅក្នុងទំទីមួយនេះគ្នាបាទបាទនេះគឺគឺការប្រកួតដែលលើកទី1បាទសំតោះអឺលើកដំបូងបាទនៅក្នុងការប្រកួតនៅខាងកាបូលជឹងបាទនេះបាទនេះអូកាយនេះនោះនោះនេះបងបងនេះខៃមកនេះនេះអូបាទតាត់ជើងច្តាំបាទចំគុំគាជិះបងប្អូនណានេះនេះនេះផាច់អូខេ นี่ๆวับบับโอ้ว้าวโอ้มองดักเอ้ยมันใช่บ่าបងប្អូនมานี่ๆๆปั้งจอมកាជិះបាទកូនមកជីអូมันអាចណៅទេបាទណែបងប្អូនបាទខ្ញុំប្រាប់ឲ្យថាឈើល្វីនេះបាទมันធម្មតាទេបងប្អូនណាឡាងកោតពឺតដែរពេលនេះបាទនឹងអូខេកូនខ្មៅយើងកាន់តកាទេបងប្អូនណាជួយគាំទ្របងប្អូនខ្ញុំ